យើងសិក្សាតាក់ទងពីសត្វភាគ2 animals part 2សត្វភាគ2ភាគ1យើងបានសិក្សារួចហើយឥឡូវយើងចូលភាគ2បាទយើងមកថាពេលយើងចូលពេលនេះយើងតាក់ទងសត្វបាទទី1មួយទៀតមួយនេះគឺ How licensed? ជាន័យថាសត្វចិញ្ចឹមស្គាល់ចិញ្ចឹមបងប្អូន How ផ្ទះ licensed គេទឹកឯងចិញ្ចឹម How licensed? សត្វចិញ្ចឹមសត្វចិញ្ចឹមហើយនេះ Hippopotamus Hippopotamus នឹងដំរីទឹកដំរីទឹកហើយភាគច្រើនគេទៅសេកាត់ Hippos តែប៉ុណ្ណឹងដំរីទឹកបាទហើយពាក្យពេញវា Hippopotamus ដំរីទឹកហើយមួយទៀតមានសត្វកាមមាអង់គ្លេសហៅថា Hatchoke សត្វកាមមាបាទសត្វកាមមាស្គាល់នេះដូចក៏ប្រកដែរប៉ុន្តែវាមានបលាមានបលាកាពីរងវាបលាកាពីហាក់ឈប់សត្វកាមប្រមាមួយសត្វស្ទាំងសត្វស្ទាំងលេង Hawk សត្វស្ទាំងសត្វស្ទាំងស្គាល់សត្វស្ទាំងទេបងប្អូនសត្វស្ទាំងបាទនេះសត្វល្អិត Insect សត្វល្អិតសត្វល្អិតអានេះកូនឆ្មាកូនឆ្មា Kitty Bucket ឆ្មាឆ្មាទូទៅបាទមើលកូនឆ្មាគេអាចថា Kitty អានេះសត្វកង់ការូកង់ការូនោះមាននៅប្រទេសអូស្ត្រាលី Kangaroo សត្វកង់ការូសត្វកង់ការូនៅអូស្ត្រាលី Kangaroo នេះសត្វកូនសត្វប្រពែកូនប្រពែកូនប្រពែ Kid នេះមួយទៀតប្រែថាកូនក្មេងកូនក្មេងនេះ Kid កូនប្រពែមួយទៀត Lion Tau បងប្អូនខ្លាតោបងប្អូនខ្លានេះខ្លាដំបងខ្លាដំបងអង់គ្លេសថា Leopard នឹងខ្លាដំបងខ្លាដំបងអានេះសត្វតុកែ Lizard នឹងសត្វតុកែ Lizard នេះបង្កងអានថា Lobster បងប្អូនបង្កងហើយមួយទៀត Leech ឆ្លឹងស្គាល់ឆ្លឹងឯងទៀមសត្វក្បីសត្វគោឯងមនុស្សយើងក៏ទៀមដែរនេះចៃ Louse នឹងចៃសត្វស្វា Monkey សត្វស្វា Monkey សត្វស្វានេះក្រុមអង់គ្លេសថា Mussel ក្រុមសមុទ្របងប្អូនស្គាល់ក្រុមសមុទ្រហើយ Mussel ក្រុមសមុទ្រមូសឃ្វីតូមូសចុចយើមូសចុចនេះអាថើឬអតថើនេះអានពីអាថើផងឬអតថើផងបាទសត្វភេអតថើសត្វភេនេះសត្វភេនេះ October
octopus សំទោស octopus octopus ត្រីមឹកមឹក octopus octopus ត្រីមឹកធំធំ octopus octopus អានេះ arc arc ប្រភេទគោដែរប៉ុន្តែគោឈ្មោលគោឈ្មោលខាវគោញី arc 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 គោឈ្មោលគោឈ្មោលអានេះ parrot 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 sage សត្វ sage parrot parrot sage នេះខ្លារខិននេះខ្លាដំបងលីផាត់ខ្លាដំបងខ្លារខិន pincer pincers pincer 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 ខ្លារខិនខ្លារខិនមួយទៀត peacock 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 កង្កោប peacock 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 នេះកូនឆ្កែ bumpy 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 កូនឆ្កែ bumpy កូនឆ្កែ bumpy ប្រែកូនឆ្កែនេះកូនជ្រូកកូនជ្រូក piglet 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 កូនជ្រូក piglet លាត់លាត់នេះឲ្យតលាត់នៅពីក្រោយនេះគឺតូចដូចតែ manglet manglet កូនប្រសាងតូចតូច piglet កូនជ្រូកតូចតូចបាទអានេះសត្វក្រួយសត្វក្រួយអង់គ្លេសអានថា quail quailquail quail ក្រួយក្រួយនេះរមៀងរមៀងនៅក្នុងព្រៃដូចគោ reindeer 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 រមៀង reindeer រមៀងនេះសត្វកណ្ដុរប្រែងមួយម៉ៅនោះកដោតដែរកដោតប្រកង់អានេះ rat rat ratrat rat ប្រែថាកណ្ដុរប្រែងកណ្ដុរប្រែងនេះ rabbit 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 ទុនសាយសត្វទុនសាយ rabbit ទុនសាយនេះ rooster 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 នឹងមាន់គក់មាន់ជុលប្រភេទមាន់ជុល rooster rooster មាន់គក់បាទសត្វមាន់គក់នេះហង្សយើងចូលហង្ស swan ហង្សអាន swan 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 ហើយពីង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  spider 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 ពីងពីង spider ពីងពីង spider ពីងពីងដូច spiderman បរោះពីងពីងធ្លាប់មើលបងប្អូននេះសត្វពស់ snake snake a e សំឡេង a snake snake ពស់ snake ពស់ snake ពស់ហើយនេះសត្វដង្កូវនាងដង្កូវនាងអង់គ្លេសអានថា silk silkworm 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 silkwormដង្កូវនាងហើយខ្ទួយខ្ទួយខ្ទួយអង់គ្លេសថា scorpion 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 នឹងខ្ទួយ scorpion sheep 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 ជៀមសត្វជៀមអានថា sheep sheep មានស៊ីបជែន sheep sheepជៀមជៀមកំប្រុកប្រុកអង់គ្លេសអានថា squirrel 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 កំប្រុកកំប្រុកកំពឹស shrimp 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 កំពឹស shrimp shrimp ហើយខ្យងម្ដងបងខ្យងបងខ្យងអង់គ្លេស
and a snail, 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 bong chong. A chlam, chlam only and shark, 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 chlam, chlam, shark, chlam. Play salmon, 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 play salmon, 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 play salmon. A spiral, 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 jam, spiral, do jam, srok jam, eh? Pay spiral, spiral. A till, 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 provok, provok do tear, pandachi ha, till, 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 provok. An agent school, eh? In trouble, tiger, tiger, kla, kla. Kla, tiger, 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 kla, I name it, and dog, and that only, and ha, turtle, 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 and dog, turtle, turtle, and dog. But ni, ki ki vi ap bi, nay, chmu sat, nay yung, ban rin, na kono vid oni, ku min, paman ban ai ban, ai som okun. Hay អរគុណ សម្រាប់ ការ តាម ដាន វីដេអូ របស់ យើង ខ្ញុំ បាទ ហើយ កុំ ភ្លេច ចុច Subscribe ឲ្យ ខ្ញុំ មួយ ផង បាទ អរគុណ ច្រើន